លោកលោកស្រីប្រិមិត្តបងប្អូនជនរួមជាតិបាទយើងក៏លេខទៅមកព័ត៌មានតកតងនឹងទឹកដីខេត្តត្បូងឃ្មុំបាទយើងមានពាក្យថាលើកឡើងថាយើងទាំងអស់គ្នានឹងត្រូវតែរួមគ្នាកសាងអភិវឌ្ឍខេត្តត្បូងឃ្មុំឲ្យទៅជាខេត្តមួយដែលអភិក្រិតកាបោនបាទការលើកឡើងបែបនេះគឺជាការលើកឡើងរបស់អាយដាមអៀងសុផល្លែតរដ្ឋលេខាធិការក្រសួងបរិស្ថាននៅក្នុងកិច្ចប្រជុំពិនិត្យបូកសរុបការងារបរិស្ថានខេត្តត្បូងឃ្មុំក្នុងឆ្នាំ2022បាទក៏ដូចជាលើកទិសដៅអនុវត្តបន្តសម្រាប់ឆ្នាំ2023នៅព្រឹកថ្ងៃទី16ខែមីនាឆ្នាំ2023នៅសាលាខេត្តត្បូងឃ្មុំបាទរដ្ឋលេខាធិការក្រសួងបរិស្ថានឯកឧត្តមអៀងសុផល្លែតបានស្នើឲ្យមន្ត្រីថ្នាក់ក្រោមនិងអ្នកពាក់ព័ន្ធកត់ខំធានាលើគុណភាពជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនិងការអភិវឌ្ឍប្រកបដោយចីរភាពពិសេសចាំបាច់ត្រូវរួមគ្នាប្រែក្លាយខេត្តត្បូងឃ្មុំឲ្យក្លាយជាខេត្តអភិក្រិតកាបោនដែលនេះគឺជាការចូលរួមអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍរយៈពេលវែងប្រកបដោយអភិក្រិតកាបោនដែលរាជរដ្ឋាភិបាលបានដាក់ចេញសម្រាប់កម្ពុជាក្លាយទៅជាប្រទេសអភិក្រិតកាបោននៅក្នុងឆ្នាំ2050បាទអាដាមអៀងសុផល្លែតបានគូបញ្ជាក់ថាបរិស្ថានគឺជាការងារអន្តរវិស័យដែលទាមទារឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធនៅក្នុងការអនុវត្តយុទ្ធសាស្ត្រផែនការសកម្មភាពក៏ដូចជាគោលនយោបាយនិងដើម្បីសម្រេចគោលដៅរួមរបស់យើងបាទតាមរបាយការណ៍របស់លោកនីសុធីប្រធានមន្ទីរបរិស្ថានខេត្តត្បូងឃ្មុំមន្ទីរបរិស្ថានបានចុះផ្សព្វផ្សាយអប់រំចំណេះដឹងបរិស្ថានការគ្រប់គ្រងសំរាមសំណល់រឹងសំណល់ផ្លាស្ទិកដើម្បីបាទភូមិស្អាតសហគមន៍ស្អាតផ្លូវសាធារណៈស្អាតនិងជាពិសេសគឺបានចុះត្រួតពិនិត្យប្រភពបំពុលបរិស្ថានតាមបណ្ដារោងចក្រសហគ្រាសក្រុមហ៊ុនសិប្បកម្មនិងអាជីវកម្មបានចំនួន68ទីតាំងក្នុងនោះក្រុងសួង14ទីតាំងស្រុកត្បូងឃ្មុំ19ទីតាំងស្រុកអូររៀងអ៊ូវ6ទីតាំងស្រុកដំបែ11ទីតាំងស្រុកមេមត់បាគឺ7ទីតាំងនិងស្រុកពញាក្រៃចំនួន11ទីតាំងមន្ទីរបរិស្ថានខេត្តត្បូងឃ្មុំបានសហការជាមួយនឹងក្រមការងារក្រសួងបរិស្ថានបានចំនួន6ទីតាំងនៅក្នុងនោះស្រុកដំបែ1ទីតាំងស្រុកមេមត់2ទីតាំងស្រុកពញាក្រែក3ទីតាំងនិងបានចុះប្រមូលទិន្នន័យការប្រើប្រាស់សារធាតុធ្វើឲ្យត្រជាក់និងបរិក្ខារត្រជាក់ម៉ាស៊ីនត្រជាក់សេវាកម្មជួសជុលម៉ាស៊ីនត្រជាក់និងយានដ្ឋានជួសជុលរថយន្តនៅក្នុងខេត្តត្បូងឃ្មុំបានចំនួន54ទីតាំងបាទ